Hello everyone and ជម្រាបសួរបងប្អូនទាំងអស់គ្នាបានមកជួបមែនទៀតហើយជាមួយនឹងការអាប់ដេតនៅវីដេអូថ្មីដែលនៅក្នុងវីដេអូនេះផងដែរ admin នឹងអាប់ដេតអំពី Wang Yibo schedule ហើយក្នុងនោះក៏មានព័ត៌មានសៅចាន់ផងដែរអូខេបងប្អូនទាំងអស់គ្នាប្រកាសជាចង់ដឹងហើយមែនទេថាតើព័ត៌មានថ្មីនោះជាអ្វីហើយមានអ្វីដែលពិសេសនៅក្នុងការអាប់ដេតនេះតោះយើងទៅមើលការអាប់ដេតថ្មីទាំងអស់គ្នា let's go សម្រាប់ការអាប់ដេតទី1នេះនិយាយអំពីការវិភាគរបស់ Wang Yibo សម្រាប់ខែវិច្ឆិកានិងខែធ្នូអូខេកុំឲ្យរងចាំយូរតោះយើងទៅមើលការភាគថ្មីរបស់ Wang Yibo ទាំងអស់គ្នាទី1ថ្ងៃទី20ខែវិច្ឆិកា Wang Yibo នឹងចូលរួមពិធីជប់លៀងអាហារពេលល្ងាចរបស់ Brand Channel ទី2នៅថ្ងៃទី25ខែវិច្ឆិកា Wang Yibo នឹងមានការថតរូបផ្សព្វផ្សាយកីឡា Asian Game ហើយអ្វីដែលពិសេសនោះទាំងអស់គ្នានៅក្នុងកម្មវិធី Asian Game នេះសាវច័ន្ទក៏នឹងមានឈ្មោះចូលជាអគ្គរដ្ឋទូតដោយ Wang Yibo ដែរដែល admin បានអាប់ដេតជូនអ្នកទាំងអស់គ្នានៅវីដេអូមុនដូចគ្នាហើយអ្វីដែលកាន់តែពិសេសនៅក្នុងកម្មវិធី Asian Game នេះWang Yibo ក៏ជាអគ្គរដ្ឋទូតនៃ Asian Game ហើយសៅច័ន្ទក៏ជាអគ្គរដ្ឋទូតនៃ Asian Game ដែរដូច្នេះកំឡុងពេលនេះ schedule របស់សៅច័ន្ទមិនទាន់ចេញឡើយទេនៅពេលដែល schedule សៅច័ន្ទចេញមក admin នឹង update ជូនអ្នកទាំងអស់គ្នាតែ admin ជឿជាក់ថាសៅច័ន្ទក៏នឹងមានការហាត់សមនិងថតរូបនៅក្នុងការផ្សព្វផ្សាយ Asian Game នេះដូចគ្នាផងដែរហេហេតែប៉ុណ្ណេះដើរបានស្គាល់ញ៉ាំទៀតហើយហើយសម្រាប់ទី3នៅថ្ងៃទី15ខែធ្នូ Wang Yibo នឹងមានការចូលរួមជាមួយទស្សនាវដ្តី GQ Man of the Year សម្រាប់ឆ្នាំ2022នេះផងដែរហើយការចូលរួមនោះគឺ Wang Yibo ចូលរួមជាមួយនឹងក្រុមរឿង Woming អូខេហើយសម្រាប់ទី4នៅថ្ងៃទី30ខែធ្នូ Wang Yibo នឹងមានការហាត់សមនៅកម្មវិធី Hunan Countdown ទី5នៅថ្ងៃទី31ខែធ្នូ Wang Yibo នឹងចូលរួមនៅព្រឹត្តិការណ៍ Hunan Countdown នៅក្នុងខេត្ត Hunan ដែលនេះគឺជាកម្មវិធី Hunan Family លើកទី13ដែលនឹងធ្វើនៅចុងឆ្នាំ2022ចូលឆ្នាំ2023នេះផងដែរដែល admin បានអាប់ដេតជូនអ្នកទាំងអស់គ្នានៅវីដេអូមុនដូចគ្នាវ៉ាវឃូលហ្មងទាំងអស់គ្នាការវិភាគនៃកម្មវិធីធំធំរបស់ Wang Yibo ប្រចាំឆ្នាំនេះគឺបានចេញមកហើយអញ្ចឹងយើងទាំងអស់គ្នាកុំភ្លេចរងចាំមើល Wang Yibo នៅក្នុងការបង្ហាញខ្លួនទាំងនៅលើឆាកនិងនៅក្នុង Asian Game ផងដែរអញ្ចឹងយើងរងចាំមើលទាំងអស់គ្នាអូខេឥឡូវយើងទៅមើលការអាប់ដេតបន្តទៀត Let's say congratulations our Yibo guy ដែលប្រធានបទរបស់ Wang Yibo នៅលើ Douyin ដែល hashtag របស់ Wang Yibo ទទួលបាន100 billion view នៅម៉ោង 9:20 នាទីយប់មិញនេះហើយការទទួលបានការចាប់អារម្មណ៍នេះគឺធ្វើឲ្យផ្ទុះខ្លាំងមែនទែននៅលើកម្មវិធី Douyin ដែលមាន fan និងអ្នកគាំទ្រជាច្រើនបានរំនៅបតដែល Wang Yibo បានសម្ដែងនៅក្នុងកម្មវិធី SDC5 នៃវគ្គប្រាច់ប្រោះដែលមានចំណងជើងថា One Love ដូច្នេះតាំងពី Wang Yibo បានសម្ដែងនៅបត One Love នេះមកគឺមានការផ្ទុះ Douyin ខ្លាំងមែនទែនមានអ្នករំ cover មានអ្នកចូលទស្សនានិង view ទាំង hashtag និង account របស់គាត់ផងដែរគឺមានការកើនឡើងខ្លាំងមែនទែនទាំងអស់គ្នារហូតមកដល់ពេលនេះគឺនៅតែមានអ្នកលេងបទចម្រៀងរបស់ Wang Yibo នៅលើកម្មវិធី Douyin គឺ hot search តែម្ដងទាំងអស់គ្នាតែអ្វីដែលសំខាន់ណា admin ថត hashtag Wang Yibo ចាំ10.05ទាំងអស់គ្នាហេហេហេហើយក្នុងនោះមិនត្រឹមតែ Wang Yibo ទេទាំងអស់គ្នាសូម្បីតែសៅច័ន្ទក៏ទទួលបានការគាំទ្រខ្លាំងនៅលើ Douyin ដូចគ្នាផងដែរដែលយើងឃើញថា hashtag របស់សៅច័ន្ទគឺទទួលបាន129 billion view ផងដែរនេះពិតជាស័ក្តិសម best couple មែនទាំងអស់គ្នាមិនថានៅក្នុងកម្មវិធីណាឬមួយក៏ app ណាទេទាំងអស់គ្នាគឺតែងតែទទួលបាន top ជាប់គ្នារហូតតែម្ដងហើយក្នុងនោះផងដែរក៏ចូលរួមអបអរសាទរសម្រាប់សៅច័ន្ទនិង Wang Yibo ដែលទទួលបានប្រជាប្រិយភាពនៅក្នុងឆ្នាំ2022នេះនៅក្នុងចំណោម top 10គឺសៅច័ន្ទទទួលបាន top 1ហើយ Wang Yibo ទទួលបាន top 3តែអ្វីដែលពិសេសទាំងអស់គ្នាសៅច័ន្ទ Studio គឺទទួលបាន top 8លក្ខណៈថាផ្កាយតម្រេះទាំងអស់គ្នាបាទនេះ Little Star របស់យើងសៅច័ន្ទ Studio ក៏ឡើង top ដែរលើមែនលេងលេងទាំងអស់គ្នាចង់និយាយចឹងណាលទ្ធផលផ្កាយតម្រេះ score ឲ្យដៅពេកមករយៈហ្នឹងចឹងហើយទទួលបាន top ហ្មងទាំងអស់គ្នាចិត្តតែបាន top 8ទៀតអូយហើយឡើង surprise ហ្មងណាមែនលុំលុំទេទាំងអស់គ្នាតលាក់ score ឡើងផ្ទុះឡើងបាន top ហ្មងទាំងអស់គ្នាមែនធម្មតាទាំងអស់គ្នា top ទាំងមេ top ទាំងកូនចៅហ្មងណា admin ពិតជាមានមោទនភាពចំពោះ Wang Yibo នឹងសៅច័ន្ទខ្លាំងមែនទែនហើយ admin ពិតជាសប្បាយចិត្តខ្លាំងដែលឃើញ Wang Yibo នឹងសៅច័ន្ទទទួលបាននៅការស្រឡាញ់និងគាំទ្រនៅភាពល្បីល្បាញខ្លាំងបែបនេះហើយ admin ក៏ជូនពរឲ្យ Wang Yibo នឹងសៅច័ន្ទរួមទាំងដាក់យើងទាំងអស់គ្នាទទួលបាន
านโจกใจนังกระไดสลังแบบนี้ชีเรียระโฮต่อเตอร์โอเคจังสมัยกาแต่วิดีโอไงนี่คือเมนต์แต่ปนังเต้เอาคนบางคนต่างคณีสมัยกาตามนานทุกสนามวิดีโอเมนต์ไปตามระโฮต่อจ้าคำถามบางคนต่างคณีนังเป็นจัดในวิดีโอนี้ให้ชวนเมนต์ในวิดีโอกราย Thank you everyone for your watching this video hope you guys enjoy this video and wait to see Wang Jibo and Sao Chen new update next video bye bye guys ชมดีบลิ้งบางคนต่างคณี